ទៅញ៉ាំជាតិជួយអាញ៉ាំហៅបាទហៅបាទញ៉ាំញ៉ាំបងប្អូនណោណោមកអឺបងប្អូនមិនអានមុខច្រើនមកជាឆ្ងាញ់អូ
ខានញ៉ាំយូរហើយជាដល់បងប្អូនជាណាអីយ៉ាជិះមែនទេជិះចេញដល់ដៃសំបោរទៅជិះមកចាំមកឆ្ងាញ់មកលើឡាំជាមួយទៅសបោហ្នឹងអូយអូយជិតមកមើលបណ្ណមកបបាយ